ចុំបងបងឈ្ងោកមើលអីហ្នឹងបង បាទនិយាយសួរ បាទ នេះមើលគូសុធីតិចហ្នឹងណា ជុំយ៉ានិយាយពីរឿងគូសុកធីនេះថ្ងៃមិញឃើញបងពីលត់ដាក់មកមកប្រាវធំមកអឺមានរឿងអីបងបងមានដឹងរឿងអីហ៎ អត់មានទេអត់ដឹងរឿងអីដែរតែមើលតាមសំណេរបងវិលុតគាត់ផុសណា បាទ ព្រោះខ្ញុំចាប់អារម្មណ៍តាំងពីព្រឹកគាត់ផុសសំណេរមួយតាក់ទងទៅលើរឿងគូមហាម៉ាត់អីចឹងណា បាទបាទ បន្ទាប់មកបាននិយាយពេលប្រហែលជា1ម៉ោងជាងអីទៀតគាត់លេងមកគ្រាប់មកហ្មង មកគ្រាប់មកហ៎ បាទលេងគ្រាប់ផ្លោងមកម្ដងហើយមកគ្រាប់នេះឥឡូវកំពុងតែផ្ទុះខ្លាំងណាស់បាទកំពុងផ្ទុះខ្លាំងដោយសារអីគូសុធីជាមួយនឹងពេជ្រសម្បត្តិបាទអញ្ចឹងគូនេះការគូកងហ្នឹងបើតាមខ្ញុំដឹងចូល72ឆ្នាំជាងហើយអញ្ចឹងបងប្អូនក៏ចង់ឃើញគូនេះប៉ះគ្នាដែរបើតាមព័ត៌មានបាទពីការបង្ហោះចុះឡើងចុះឡើងហ្នឹងអានេះបើតាមខ្ញុំគិតទេណាកុំអីក៏បងផលិតអត់ទាន់ចេញដែរដោយសារលោកគ្រូ សួរបញ្ញាគ្រូមហាដឹងគាត់ផុសសំណេរមួយអារបៀបថាប្រហើប្រហើបដល់ពេលប្រហើប្រហើបប្រហែលជាបងលុតគិតថាកុំឲ្យខ្ជិលទុកយូរអញ្ចឹងណាគាត់ដាក់មកគ្រាប់មកទុះទុះហ្មងទុះយកហ្មងព្រោះអីខ្ញុំគិតថាគូនេះជួបគ្នាដឹងតែល្អមើលបាទព្រោះអីបើតាមខ្ញុំគិតប្រហែលជាអាចក្រងធំហើយលេងលេងជាលក្ខណៈមិនស្រួលអាចនឹងពេជ្រសម្បត្តិដាក់ខ្សែក្រវ៉ាត់ឲ្យដដើមខ្សែក្រវ៉ាត់បុកពេជ្រសម្បត្តិណា អីយ៉ាខ្សែក្រវ៉ាត់ Extreme Cambodia បាទហើយបងលុតគាត់រៀបចំមួយគួរនេះខ្ញុំថាមិនស្រួលអត់នេះតតរៀបកៅអីនៅខាងក្រៅស្ទូឌីយោបែរជាមួយ5 600ទៅ1000កៅអីទៀតមិនស្រួល ចឹងដាក់ slide ក្រៅហ្មង បាទ អ្នកចូលរួចមានដាក់ slide ក្រៅ រឿងមានដាក់ស្លាយក្រៅហើយមើលដូចកម្មវិធីដែលវាយត្រាមខ្សែក្បាត់កាលហ្នឹងមិន3គូហ៎ បាទ មិនមានបើសង្ឃឹមវាអីដែរ បាទ កាលហ្នឹង3គូដូចជា4គូ បាទ បាទរហូតទៅដល់បិទទ្វារមុនម៉ោងទ្វារមុនម៉ោងសម្រាប់គូពេជ្រសម្បត្តិនេះខ្ញុំហ៊ាននិយាយថាជាមួយនឹងសុធីនេះ បាទ មានម្នាក់មួយក្បាច់ទេ ម្នាក់មកក្បាច់ បាទមានម្នាក់មួយក្បាច់ទេ មើលឥឡូវដាក់ឲ្យលំអិតតិចមើលបងយ៉ាងណាយ៉ាងណីទៅមើលទៅភាគរយអ្នកណាដែលអាចជាម្ចាស់ជើងឯកថ្មីឬមួយក៏ពេជ្រសម្បត្តិទេជាអ្នករក្សាខ្សែក្រវ៉ាត់ដដែល សម្រាប់អ្នកទាំងពីរនេះខ្ញុំនិយាយទៅសុធីគាត់ល្អគាត់ល្អទាំងអស់ប៉ុន្តែមួយរយៈនេះគាត់មិនសូវចេញជាចេញប្រកួតញឹកញាប់ទេ បាទ ហើយបើរឿងចាស់ភាសាខ្ញុំឲ្យទៅសុធីហើយ បាទ ចាស់ភាសាឆ្អែតឆ្អន់នឹងគេហៅថាសៃវៀនក្រៅស្រុកនិងក្នុងស្រុកជាពិសេសគឺសៃវៀននៅផ្ទះលេខ2ហ្នឹងតែម្ដង បាទ សម្បត្តិគាត់ខ្ចីហ៎ខ្ចីមែនប៉ុន្តែគាត់ប្រកួតមួយខែ3ដងទៅ4ដង បាទ បាទពីលើកមុនណាប៉ុន្តែ បាទ ឥឡូវក៏គាត់រៀនវិជ្ជាដែរសម្បត្តិមករយៈមុនក៏ធ្លាក់ដៃដែរ បាទ ឥឡូវប្រហែលប្រកួតចុងក្រោយនេះធ្វើបានល្អណាស់សម្បត្តិឡើងកោតខ្លាំងណាស់ បាទ ភាគរយអ្នកទាំងពីរនេះទោះតែសម្បត្តិនៅខ្ចីទោះតែកាកាសុធីហៅកាកានៅចាស់ភាសាក៏ដោយលេង5ទឹកងងធំក៏ខ្ញុំនៅតែយកខ្ញុំឲ្យភាគរយទៅសម្បត្តិ អីយោយប្រហែលភាគរយដែរបង ភាគរយទៅសម្បត្តិ6ទៅឲ្យសុធីខ្សែបើឧទាហរណ៍លេងកងចេញមរៀម បាទ 3ទឹកតារាមខ្សែក្បាត់ខ្ញុំឲ្យទៅសម្បត្តិ70%សុធី30%នឹងមកលេងកងចេញចង់លេងកងចេញមរៀមណា បាទបាទ បាទលេងកងចេញមរៀមប៉ុន្តែអ្នកទាំងពីរនេះខ្ញុំស្រឡាញ់ដូចគ្នាអ្នកណាឈ្នះក៏បានដែរសម្រាប់ការដណ្ដើមខ្សែក្បាត់នៅទូទូហងមាសខាងមុខនេះអ្នកទាំងពីរប៉ះគ្នាអ្នកណាក៏ជាខ្មែរអ្នកណាក៏ជាខ្មែរដែរហើយខ្ញុំសប្បាយចិត្តពេលដែលឃើញបងប្រុសបាទត្រីវិរុទ្ធគឺគាត់បានទៅសញ្ញេហៅកាកាមកសញ្ញេកងត្រាហើយរឿងនេះមិនមែនបើយើងនិយាយម៉ាត់ថាមិនមែនខ្លាំងខ្លាយទេ បាទ 80% មិនមែនចាប់លេងលេង បាទមិនមែនចាប់លេងលេង កុងត្រាមានអីត្រឹមត្រូវ បាទ បាទ អញ្ចឹងបងប្អូនអស់ចម្ងល់ហើយនៅរងចាំតែថ្ងៃទេថាប្រកួតនៅថ្ងៃណាហើយលេងកងអីអញ្ចឹងខ្ញុំខ្ញុំបញ្ជាក់ជូនបងប្អូននៅក្នុងវីដេអូនេះតិចកងយើងអត់ទាន់ដឹងថាលេងកងអីទេបាទកងចេញម្រាមឬក៏កងធំទេប៉ុន្តែបើតាមខ្ញុំប៉ានស្មានប្រហែលជាអាចនឹងលេងកងធំជាងកងចេញម្រាមព្រោះវាយ5ទឹកបាទអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនយកខាងណាស្រឡាញ់ខាងណាក៏ជារឿងរបស់បងប្អូនបងប្អូនស្រឡាញ់ខាងណាបងប្អូនយកខាងហ្នឹងទៅខមមិនទៅហើយសម្រាប់ខ្ញុំគឺខ្ញុំសូមយក កបីព្រៃពេជ្រសម្បត្តិ60%ឲ្យសុកស៊ី40%បាទ ចុះបងចឹងគូនោះបើវាយ3ទឹកអត់មានទេមាន5ទឹក បាទមានតែ5ទឹកព្រោះយើងវាយតារាមខ្សែក្រវ៉ាត់ព្រោះ3ទឹកបើតាមខ្ញុំដឹងព័ត៌មានច្បាស់ហ្មងបងត្រីប្លុកគឺគាត់មិនឲ្យវាយទេ3ទឹកបាទ ចំ គឺ គាត់ ពោះការទៅតាមខ្សែ បាទ ក្រវ៉ាត់ហ្នឹង គាត់ចង់ឲ្យតាមសំណងពររបស់បងប្អូនឃើញចង់វាយ5ទឹកគឺពេញតែម្ដងបាទវាយ5ទឹកពេញមិនពេញជារឿងរបស់កីឡាមែនទេសំខាន់គឺគាត់ចំពោះគូដណ្ដើមខ្សែក្រវ៉ាត់គឺ5ទឹកទាំងអស់ ចឹង5ទឹកនេះមិនដឹងថាកងជីមរៀមកងធំ ហ្នឹងហើយ បើកងជីមរៀមគេតែមានតែងទៅលើខាងកូនសិនគប់ឆ្នោតទៀតហើយ បាទ ហ្នឹងហើយចង់និយាយថាកងចេញរៀងបណ្ដោយកងធំបណ្ដោយសម្រាប់ខ្ញុំសម័យកាលនេះសម័យកាលពេជ្រសម្បត្តិមិនមែនសម័យកាលបាទសុខធីហៅកាកាទេ អេយោ សុខធីហៅកាកាខ្ញុំសូមបញ្ជាក់ថាបើសិនជានៅវាយដាក់បន្ទុកដោយខ្លួនឯងនៅវាយជាមួយពុទ្ធសមោវាយដាក់បន្ទុកដូចសម័យកាល2025នេះខ្ញុំប្រាប់ថាអត់មានបន្ទុករាប់ជាមួយនឹងពេជ្រសម្បត្តិទេប៉ុន្តែពេជ្រសម្បត្តិបើសិនជាមានចំណុចមួយប្រយ័ត្នតែមែនតើពេជ្រសម្បត្តិគាត់អាយាអាយាបើចង្វាក់វាយវិញខ្ញុំឲ្យទៅសុកសុកធីវាយលឿនជាងវាយផ្លាប់ផ្លាប់ចេញទៅប៉ុន្តែដូចខ្ញុំនិយាយចឹងអត់មានពេលដកដង្ហើមទេសុកធីពេជ្រសម្បត្តិនឹងចូលវាយហើយ5ទឹកក៏ដោយ3ទឹកក៏ដោយ ដល់បើទស្សនវិធីស្ទុះពេញទៅគាត់ប្រកែកកាត់បងមើលមិនឃើញទេណា ហេតុអីក៏ខ្ញុំហ៊ាននិយាយចឹងសម័យកាលសុកធីឥឡូវនេះមិនសូវបានប្រកួតញឹកញាប់ដូចសម្បត្តិទេសម្បត្តិមួយខែក៏ចេញបាន2ប្រកួតទៅ3ប្រកួតដែរតែសុកធីមួយខែចេញបានតែមួយប្រកួតទេតែមិនដឹងថាការវឹកហាត់របស់គាត់ទៅជាយ៉ាងណាទេរាល់ថ្ងៃនេះណាបើបើតាមខ្ញុំដឹងណាប៉ុន្តែបើសិនជាសម្បត្តិខ្ញុំធានា100%អត់អត់ចេញក្រៅពីកណ្ដាប់ដៃរបស់លោកគ្រូពេជ្រស្វាន់បានទេ អាយូ កញ្ញាំកញ្ញាំកញ្ញាំលោកគ្រូឆ្នើមណាចេះអត់មានចេតនាដូចធុងគេហៅធុងធុងអាការកែវសម្បត្តិងាយមិនងាយឃ្លាតឆ្ងាយពី ការបង្ហាត់ លោកគ្រូបានទេ បាទ បាទហើយបើសុធីកាកាគាត់រៀងមានពេលវិជាទៅសារគ្រួសាររបស់គាត់មានកូនខ្ចីកូនអីចឹងណាអញ្ចឹងវាជាចំណុចមួយហ្នឹងដែរហើយសុធីគាត់សេរីចាស់ដែរប៉ុន្តែសម័យនេះក៏គាត់រៀងអង្គថយកម្លាំងដែរអត់ដូចពេជ្រសម្បត្តិទេពេជ្រសម្បត្តិឥឡូវនេះបាទដូចខ្ញុំនិយាយចឹងសម័យកាលនេះសម័យកាល2025គឺពេជ្រសម្បត្តិកើបលុយយកហើយបាទអញ្ចឹងបុគ្គលនេះខ្ញុំធានាថាបើ5ទឹកវិញខ្ញុំថាសុធីអាចនឹងស្លប់បោះសម្បត្តិដាច់ទឹកសុធីអាចដាច់ទឹកបាទអញ្ចឹងមានតែប៉ុណ្្នឹងអរគុណច្រើន បាទអរគុណបងបាទ